Networks 2ทีมគុណខ្មែរគូទី2គឺជាគូប្រកួតលក្ខណៈមិត្តភាពអន្តរជាតិរវាងកម្ពុជាជាមួយនឹងថៃទឹកទី1 Round 1សម្រាប់ព័ត៌មានបន្ថែមសូមលោកអ្នកទំនាក់ទំនងទៅកាន់ទូរស័ព្ទ081 811 911ឥឡូវបន្តការប្រកួតនៅលើសង្វៀនប្រកួតអំបញ្ញមិញកីឡាកបាទរបស់យើងរិទ្ធពូលូចាញ់នៅក្រោមកណ្ដាប់ដៃកីឡាករដែលមកពីព្រះរាជាអ្នកចាក់ហៃបាទត្រឹមតែបន្ទុករេនិយាយទៅយើងទៀបជាងគេដូច្នេះពិបាកបន្តិចតែមិនអីទេថ្ងៃក្រោយនឹងអាចសងសឹកបានអីអើយមួយជើងកណ្ដាលមករបស់បាទជើងឆ្ដែតជឿនឆ្ដែនស្ទូចោតបត់កែងមួយបាទចាំមើលឈឿនឆ្ដែនអាចទទួលទឹកប្រាក់600,000រៀលទេបាទចាំមើលសងសឹកដល់បងប្អូនដែលរួមអាជីពរិទ្ធពូលូអំបញ្ញមិញបាន600,000រៀលដែរឬទេទេសនាទាំងអស់គ្នាញាក់ញាក់ឆ្វេងស្ដាំមួយពីរមួយពីរគាត់ស្ដាំមួយជើងវាយស្ដាំម្ដាយរៀតបាទរបស់អវលេកអបលេកគាត់ឆ្វេងឆ្ដែតដើរចូលធ្លាក់ឈូសមួយជើងស្ដាំអូបែកបាត់ហើយមួយជើងបាទអបលេកហាក់ដូចជាបែកអាមិនដឹងអ្នកណាបែកនឹងណាបែកទេលោកអញ្ញាកណ្ដាមើលឃើញប្រិញប្រិញអត់ទាន់ហ៊ានជឿជួបជឿខាងថៃបាទបែកច្រមុះមួយជើងឆៃដែនកណ្ដាមុខមិញបាទស្ទូចូលបត់កែងមួយវាឆ្វេងវាស្ដាំបាទស្ទូចូលអាយ៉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 ាបាទមើលទៅហាក់ដូចជាឆៃដែនមានប្រៀបជាងបាទបាទអបលេកនេះគឺអត់តាន់ហ៊ានសម្រុកទេខ្លាចមានបញ្ហាអញ្ចឹងទុបទុំសិនចាំមើលឲ្យឆៃដែនប្រកួតអស់ក្បាច់មើលបាទបើនិយាយថាបាច់កោឲ្យមន់ញ៉ាំសិនមើលបើមន់ញ៉ាំទៅញ៉ាំឆ្អែតឯទៅបាត់គិតមិនបាទឥឡូវបន្តការប្រកួតទៀតស្ដាំម្ដាយរបស់ឆៃដែនស្ដាំសងវិញបោះទៅវុនលេកញ៉ាក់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 បោះជង្គង់មួយរបស់ឆៃដែនទប់ជាប់វាយពោះម្ដាយគាត់ឆ្វេងទៀតបាទអវលេកវាយពោះឆៃដែនបាត់កែងមកលើខោហើយបន្តិចធាក់ជើងស្ដាំបាទបោះជង្គង់មួយទៀតអោបជាប់ឡើងជង្គង់របស់អវលេកវលេកគ្រៀកគ្រៀឡើងជង្គង់ផ្លូវមួយឆៃដែនឡើងជង្គង់មួយទំហឹងយេយេយេបំរងកោះកែងថយបន្តិចដាក់ចូលថ្ងៃនេះក៏មានការគ្រប់គ្រងពីពុកម៉ែបងប្អូនកំពុងទេសនាទីនេះផ្ទាល់ក៏ដូចជានៅតាមគេហដ្ឋានដែរព្រោះវេលានេះវេលាសម្រាប់ចង់ទេសនាកំសាន្តលេងចុងសប្តាហ៍ទាំងអស់គ្នាទឹកទី2 Round 2ទឹកទី2 Round 2នាំមកជូនដោយភេសជ្ជៈពើកម្លាំងវើកបង្កើនធម៌ពលជំនួយការចងចាំនិងបន្សាបភាពស្រវឹងតែក្រូចអាយមាន3រសជាតិមានអាយកូឡាអាយក្រូចឆ្មានិងអាយផ្លែឈើចម្រុះអាយវ៉ាត់ឌឺវ៉ាន់ទឹកបរិសុទ្ធកម្ពុជាទឹកសម្រាប់ពិសានិងឆុងទឹកដោះគោបាទឥឡូវដល់ទឹកទី3ហើយបាទទស្សនិកជនទឹកទី2អជាស្រ័យបាទសុំស៊ីដាច់មកទឹកបោះគេទៀតអូយបាទអញ្ញាកដាឡៅស៊ីណាតបាទគូនេះចាប់ផ្ដើមទឹកទី1គឺបដូរអាវុធគ្នាតែម្ដងឆៃដែនបញ្ចេញកែនអាវុធលេខគប់បញ្ចេញកែងហើយនឹងកដាប់ដៃទាត់បាទដូចគ្នា
បាទកពស់ប៉ុនគ្នានេះគឺស្រួលបាទអត់មានលើមានខ្វះទេឆៃដែន1ម៉ែត្រ7អាវុធលេខ1ម៉ែត្រ69បាទចាប់ទុកថាប៉ុនគ្នាហើយបាទកែងគប់របស់ឆៃដែនជគងអាវុធលេខចាប់ជើងជាប់ឆៃដែនធ្វើម៉េចកែងរបស់ឆៃដែនអាវុធលេខក៏ដាប់ដៃស្ដាំសងស្ដាំសងវិញដូចគ្នារបស់ឆៃដែនស្ដាំរបស់ឆៃដែនទាត់ក្រោមរបស់ឆៃដែនទាត់សងពីអាវុធលេខទាត់ក្រោមដូចគ្នាអាវុធលេខបែកហើយក៏ដាប់ដៃស្ដាំកែងទៅកែងមកសង្ស័យណាបាទ3ប្រកួតរបស់ឆៃ4ប្រកួតរបស់ឆៃដែនបាទស្មើជាមួយភេទនាធីឈ្នះកាត់អាវុធស្លាប់ទឹក4នៅសង្វៀនវើកនេះចាញ់ហ្វានីមិតទឹក2ចុងក្រោយស្មើជាមួយកាត់អាវុធវិញបាទអញ្ចឹង4ប្រកួតបាទឈ្នះឈ្នះ1បាទឈ្នះ1ចាញ់ចាញ់1ស្មើ2បាទកែរបស់ឆៃដែនឥឡូវថ្ងៃនេះប៉ះជាមួយអាវុធលេខទៀតមិនដឹងម៉េចទេកែរបស់ឆៃដែនទៀតហើយសិនបាទអាវុធលេខនេះគឺបាទរឹងរបស់គេដែរបាទល្អរបស់គេដែរបាទមកពីខេត្តខេត្តប្រាំងបាទបរិជាណាចក្រថៃមិនសូវឃើញទេខេត្តនេះបាទឥឡូវនេះអាវុធលេខដូចជារៀងសោយហើយកម្លាំងឆៃដែនសម្រាប់ឲ្យទឹក2បាទមិនចឹងទេអាចនឹងអស់ទឹក3ទឹក4ក៏ថាបានដែរបាទមានឱកាសត្រូវតែវាយសម្រាប់ឆៃដែនជគង់អាវុធលេខទាត់ឆ្វេងមកវិញធាក់ស្ដាំអាវុធលេខមានស្នាមបែកនៅច្មោះបាទប្រហែលជាមួយជើងទឹកទី1ហ្នឹងគឺចូលកដាច្មោះបាទអូយស្ដាំរបស់អាវុធលេខពេញល្អណាស់ទាត់ជើងក្រោមដូចគ្នាអាវុធលេខដើរចូលហើយបាទឆៃដែនធាក់ចេញចូលវាយជគង់ឆៃដែនក្តាប់ដៃរងមួយមួយជួយមួយចូលធំទឹកទាត់ស្ដាំរបស់អាវុធលេខឆៃដែនចូលទៀតបាទទាត់មកជើងស្ដាំមែនយកជើងរងពីអាវុធលេខថយសិនស្ដាំមកដៃចូលភ្ញុកមុខមកជើងស្ដាំទៀតធាក់ស្ដាំមួយទៀតរបស់ឆៃដែនអ្នកបាត់ដំបងស្រុកបវលបាទលោកស្ដាំរបស់អាវុធលេខអាវុធលេខថសំឡុកមកវាយស្ដាំមួយចូលធំទឹកឆៃដែនថយសិនបាទអាវុធតែកនេះកែងរបស់ឆៃដែនអូយបាទក្តាប់ដៃស្ដាំមួយចូលដងខ្លួនទឹកទី3រ៉ោនស្រីទឹកក្រូចអាយមាន3រសជាតិអាយកូឡាអាយក្រូចឆ្មានិងអាយផ្លែឈើចម្រុះពិសាទឹកក្រូចអាយសូមគុំភ្លេចពីនិតមើលក្រវិលកំប៉ុងលោកអ្នកអ្នកឈ្នះរង្វាន់ទឹកប្រាក់ចាប់ពី5000រៀល10000រៀលរហូតដល់4លានរៀលផងដែរទឹកបរិសុទ្ធកម្ពុជាទឹកពិសានិងឆុងទៅដោះគោឥឡូវបន្តការប្រកួតនៅលើសង្វៀនប្រកួតរបស់យើងកំប៉ុងតែក៏ក្រៅឈានចូលដល់ទឹកទី3ទៅហើយឈឿនឆៃដែនជាមួយនឹងអាថាវលេកបាទថាអវលេកបង្គោលខៀវឈឿនឆៃដែនជាកីឡាកររបស់ព្រះរាជាណាចក្រកម្ពុជាយើងបង្គោលក្រហមវាយស្ដាំម្ដាយរបស់ឆៃដែនឆ្វេងម្ដាយរបស់អវលេកអវលេកគាត់ឆ្វេងបាត់កែងរបស់ឆៃដែនគ្រាកគ្នាឡើងជង្គង់របស់អវលេកវាយឆ្វេងសងឆ្វេងស្ដាំសងទៀតរបស់ឆៃដែនឆៃដែនថយវាយពោះម្ដាយរបស់ឆៃដែនវាយពោះទៀតរបស់អវលេកអវលេកញាក់គាត់ជើងក្រោមរបស់ឆៃដែនគាត់ជើងក្រោមសងវិញគាត់ជើងក្រោមរបស់ឆៃដែនបាត់កែងរបស់ឆៃដែនវាយឆ្វេងរបស់អវលេកគាត់ឆ្វេងរបស់អវលេកវាយពោះម្ដាយរបស់អវលេកវាយឆ្វេងស្ដាំឆក់លើឆក់ក្រោមរបស់ឆៃដែនគាត់ឆ្វេងមួយទៀតអវលេកបុកកែងមួយក្បាលមួយអាស៊ូមែនវាយឆ្វេងមួយទៀតគាត់ឆ្វេងមួយទៀតរបស់អវលេកធាក់ទប់របស់ឆៃដែនវាយស្ដាំរបស់ឆៃដែនគាត់ជើងក្រោមរបស់អវលេកគាត់ជើងក្រោមរបស់ឆៃដែនជង្គង់ហោះរបស់អវលេកចូលបាត់កែងមួយទៀត
ញ៉ាក់ទាត់ជើងក្រៅមួយទៀតរបស់វ៉ាឡេកវ៉ាឡេកដើរចូលទាត់អត់ដល់បាត់កែងមួយរបស់ឆៃដែនអូយបើជង្គង់មួយអត់ដល់របស់ឆៃដែនញ៉ាក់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 ធាក់ឆ្វេងមួយកែងស្ដាំធាក់ស្ដាំហើយកែងស្ដាំទៅដល់ដែរទៅដល់ប្រផិតទាត់ឆ្វេងរបស់វ៉ាឡេកទាត់ជើងក្រៅរបស់ឆៃដែនទាត់ជើងក្រៅរបស់វ៉ាឡេកវាឆ្វេងវាស្ដាំរបស់វ៉ាឡេកទាត់ឆ្វេងមួយទៀតរបស់វ៉ាឡេកធាក់ស្ដាំមកជើងទាត់ឆ្វេងមួយទៀតរបស់វ៉ាឡេកពោះរបស់វ៉ាឡេកឆៃដែនថយបាត់កែងមួយទៀតរបស់ឆៃដែនខុសចាប់អោបធ្វើអត់កើតទាត់ឆ្វេងមួយទៀតស្ដាំមួយទៀតអាយ៉ាវល់ឡងខ្លួនបាទទឹកទី3ទៅហើយឆ្វេងទាត់ឆ្វេងទាត់ស្ដាំញ៉ាក់ឆ្វេងញ៉ាក់ស្ដាំញ៉ាក់ទៀតហើយវាឆ្វេងដែររបស់វ៉ាឡេកឆៃដែនស្ទុះចូលបោះជង្គង់មួយរបស់ឆៃដែនវ៉ាឡេកទាត់ឆ្វេងញ៉ាក់ញ៉ាក់ញ៉ាក់ទាត់ឆ្វេងមួយទៀតឆៃដែនបាត់កែងឆ្វេងបាត់កែងឆ្វេងសងវិញវ៉ាឡេកត្រាក់ស្ដាំមួយរបស់វ៉ាឡេកបាទទាត់ឆ្វេងទៀតចាប់ទឹកហើយទឹកទី4 Round 4បាទទស្សនិកជនទឹកទី4ដែរបាទស្វិតស្វាញណាសម្រាប់គូនេះបាទអាវុធលិចជាមួយនឹងជឿនឆៃដែនចូលមកដល់គឺស្វាគមន៍នេះជើងក្រោមបាត់ហើយតែយ៉ាងណាមិនទាន់ដឹងទេយ៉ាងណាក៏សូមអរគុណដល់ម្ចាស់ឧបត្ថម្ភកម្មវិធីគឺបាទទឹកបរិសុទ្ធកម្ពុជាបាទបរិសុទ្ធគ្រប់ដំណក់ដើម្បីសុខភាពសម្រាប់ពិសានិងឆុងទៅដល់គូសាទំនើបជីបម៉ងណូរ៉ូម៉លបើកដំណើរការហើយដែលមានទីតាំងនៅបណ្ដោយមហាវិថីព្រះនរោត្តមកែងផ្លូវ306និង307នឹងនាំមកនៅភាពញាក់ផ្អើលដល់អាចារ្យជាច្រើនមកជូនលោកអ្នកបាទបាទឥឡូវសូមមកទស្សនាជាបន្តទៀតឆៃដែនបាទទឹកទី4ទៅហើយឥឡូវនេះចាប់ដើមតាត់នេះទៅវិញមកកែងមកកែងពីចង្អាយទៅល្អមែនស្ដាំសងអាវុធម្នាក់នេះរឹងមែនបាទរឹងមែនណាស់តាត់មកតាត់ហងកែងមករបស់ឆៃដែនមកតែធ្វើធម្មតាបាទអូយស្ដាំអត់អីជោគទួចូលកែងរបស់ឆៃដែនទៀតបាទចូលឲ្យឆៃដែនវាយកែងទាត់សងកែងរបស់ឆៃដែនបាទអាវុធលេខ30ឆ្នាំហើយអាយុបាទអាយុច្រើនយ៉ាងបាត់ប្រសោតក៏មិនធម្មតាដែរ99ដងហើយទាត់ឆ្វេងចូលបុកកែងមួយចូលក្រាមមុខរបស់អាវុធលេខទាត់ឆ្វេងសងមកវិញអាវុធលេខក៏ដាប់ដៃស្ដាំបោះចូលទងទឹកឆៃដែនឆៃដែនយកជើងរងឆៃដែនបាទតម្រងវាយគឺនៅតែវាយដដែលទាត់ស្ដាំតែជើងរបស់គេបិទបានល្អដែរបាទទាត់ចាប់ជើងជាប់បាទធ្វើម៉េចទាត់ក្រោមនេះបាទអត់មានវាយលើទេទាត់ក្រោមទាត់ក្រោមអាយ៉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 ាទាត់ក្រោមអត់ទៅឡើយទៅឡើយជើងក្រោមទាត់ក្រោមអូយអូយបាក់ឡើយបាក់ឡើយកែងទាត់ក្រោមទៀតអូយក្តាប់ដៃស្ដាំទាត់ក្រោមបាទបន្តការប្រកួតទៀតក៏ក្រើកឯបងប្អូនបាទឆៃដែនទាត់បីជើងបាញ់មិញមិញទួនទួនបាទធ្វើឲ្យអវលេងចង់យួរមកអើយតែដែរបាទឥឡូវទៅទៀតឲ្យទាត់ក្រោមបាក់ចតុលទេចតុលស្ដាំនឹងកែងមួយទៀតកែងសងមកវិញអូយជើងគងរបស់ឆៃដែនទាត់ក្រោមទៀតអត់ទៅបាទអើយអលីងឲ្យអវលេងទាត់ក្រោមទៀតរបស់ឆៃដែនមកចតុលរបស់គេនេះពិតជារឹងមែនចតុលខាងថៃនឹងរឹងមែនបាទចតុលនឹងធ្វើពីអីឆៃដែនអូយចាវាយកែងគេក្តាប់ដៃគេទុលមកបៃទឹកខ្ចាយបាទ
ចៃដែនទាត់ឡើងហត់ហើយអាវុធលេកនេះអត់ព្រមទៅអត់ព្រមទៅចិត្តចប់ទឹកហើយអាវុធលេកកម្លាំងក៏ថយដែរបាទយើងក៏ថយដូចគ្នាទាត់ក្រោមរបស់ចៃដែនទាត់សងវិញចៃដែនថ្ងៃនេះបាទបំបាក់ដៃគូដោយសារជើងក្រោមឬក៏មិនបាទបាទនៅមកទឹកទៀតណាទាន់ចប់ទេចប់ទឹកនេះហើយនៅទឹកទី5ទឹកមកហើយនេះបាទកែងមកស្នាមមួយបាទទឹកទី5ដែលជាទឹកដាច់ព្រាត់លោកអ្នកពិសាភេសជ្ជៈពេលកំឡុងមើលថ្ងៃនេះលោកអ្នកនឹងឈ្នះរង្វាន់ច្រើនជាងមុនទឹកប្រហា50លានរៀលកើនឡើងដល់100រង្វាន់ទឹកក្រូចអាយមាន3រសជាតិអាយកូឡាអាយក្រូចឆ្មានិងអាយផ្លែឈើចម្រុះអាយវ៉ាត់ទ័រហ្វាន់ពិសាទឹកក្រូចអាយសូមគុំភ្លេចពីនិតមើលក្រវល់កំប៉ុងលោកអ្នកនឹងឈ្នះរង្វាន់ទឹកប្រាក់ចាប់ពី5000រៀល10000រៀលរហូតដល់4លានរៀលផងដែរទឹកបរិសុទ្ធកម្ពុជាសម្រាប់ពិសានិងឆុងទៅដោះគោទស្សនិកជនជាទីមេត្រីបងវាយអារម្មណ៍លើសង្វៀនប្រកួតភេសជ្ជៈពេលកំឡុងវើកជាងវិញម្ដងបាទទឹកទី4អំបញ្ញមិញជឿនឆៃដែនធ្វើឲ្យក៏ក្រឹកបងប្អូនទស្សនិកជនកំពុងទស្សនាផ្ទាល់ហើបគូតពីកែបាទតជើងក្រោមរបស់ឆៃដែនឆៃដែនថយថយទាត់ញាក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 ់ទាត់វែងទៀតឆៃដែនវាយឆ្វេងមួយកាត់ក្រសែងឆ្វេងគាត់ឆ្វេងទៀតញ៉ាក់ញ៉ាក់បាទឆៃដែននេះស្ដាំមុខកាស្ដាំមុខកាម៉ាត់ម៉ាត់ឆ្វេងវិញបាទចាក់ជង្គង់មួយដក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 ញ៉ាក់គាត់ឆ្វេងឡើងជង្គង់របស់ឆៃដែនគាត់ជើងក្រោមរបស់ឆៃដែនឆៃដែនថយបន្តិចគាត់ឆ្វេងតាមគាត់ឆ្វេងអវុធលេខគាត់ជើងក្រោមអវុធលេខជើងក្រោមមួយទៀតអាយ៉ាចៃដែនចាប់ជើងបាត់រុញទួលទាំងចំហបាទមើលមុខនៅក្នុងរូបថតបាទអាវុធលេខនេះមើលមុខចង់ដូចបាទសង្កំសានបាទកូនសិស្សចៃកសលបាទស្តៀងគ្នាបាទឥឡូវបន្តការប្រកួតទៀតឆ្វេងមួយបាល់វល់លេខតតឆ្វេងមួយរៀតរាក់ស្ដាំមួយជើងតុបងៀកងៀកតតស្ដាំមួយរៀតឆ្វេងម្ដាយស្ដាំម្ដាយរបស់បាទឆៃដែនគូដៃគ្នាមួយអស់លីងហើយបាទអស់រៀងខ្លួនហើយបាទទឹកទី5ដែរហើយរឿងអីមិនអស់បាទអស់ពីសមត្ថភាពឆ្វេងឆ្វេងតតស្ដាំមួយរបស់ឆៃដែនល្អមែនទែនវាឆ្វេងវាស្ដាំរបស់ឆៃដែនបាទក៏សូមផ្ញើរូបភាពនេះជូនដល់បងប្អូនបាទនៅក្រុងតាខ្មៅទស្សនាកំសាន្តទាំងអស់គ្នាបងប្អូនដែលស្គាល់ខ្ញុំបាទផងបាទជាពិសេសលោកឪពុកក្មេងរបស់ខ្ញុំបាទកពុទស្សនាផ្សាយផ្ទាល់ផងបាទឪពុកសុខសែមបាទចូលចិត្តមើលណាមុខអាវុធលេខគឺថាបាទពូហោបែកហោបែកតែមិនមែនបែកជាធ្នេទេបែកចេញពីក្នុងច្រមុះមកបាទបែកតាំងពីទឹកទី1លោកតារាតាំងពីឆៃដែនឈូពីជើងហ៎បាទចិត្តបញ្ចប់ទឹកទី5ទៅហើយសម្រាប់អ្នកទាំងពីរបាទចប់ទឹកហើយទឹកទី5ត្រូវបានបញ្ចប់បាទចប់ហើយបាទតស៊ូអស់ហើយបាទសម្រាប់ទាំងឆៃដែរនៅអាវុធលេខគូនេះគឺល្អមើលមែនទែនបាទទោះបីមិនសន្លប់ក៏បាន5ទឹកគឺថាវាយគ្នារហូតទឹកទី5នេះបន្ថយបាទទឹកទី5នេះគឺបន្ថយចំនួនទឹកហើយស្ដាំនេះរូបភាពប្រហែលទឹកកន្លងមកនេះឆៃដែនទាត់ស្ដាំមួយចាប់ជើងបានឆៃដែនឆ្លៀតធាក់បានមួយជើងទាត់សងវាឆ្វេងម្ដាយទៀត
បត់កែងមួយរបស់ឆៃដែនស្ដាំល្អមែនទែនបត់កែងឆ្វេងវាឆ្លៀតម៉ាត់មួយបត់កែងក្រូសេស្ដាំមួយអត់ដល់វាឆ្វេងទៀតអីហើយបំរុងគប់កែងក៏តែអាវុធលេងទល់ដៃមុនអាយ៉ាគូក្បាលទៀតកន្លែងនេះបាទបត់កែងឆ្វេងមួយតែអត់បែកសុំតែសាអាវុធលេងបាទក្បាលលើជាមើលលទ្ធផលបាទបាទលើឆៃគល់ក្រហមបាទឆៃដែនអ្នកកីឡាករបង្គោលភឿអាវុធលេខគៀតផលើបឆៃដោយពិតទូបាទឆៃដែនឈ្នះហើយចឹងសងសឹកឲ្យភលូបានហើយបាទឈ្នះមួយស្មារថ្ងៃនេះមួយស្មារថ្ងៃនេះបាទឆៃដែនគេបបាក់កម្មាររបស់ជាតិយើងឃើញស្អាតមែនទែនលោកចន្ទា